speed limit of 40. Keep up with the car. បាទសួស្តីទាំងអស់គ្នាថ្ងៃនេះចេញកាមេរ៉ាឡាន brand របស់ Hikvision បាទដែលមានទំហំ megapixel នឹងរហូតដល់5 megapixel បាទហើយមានមុខងារ WDR កាត់ពន្លឺហ្វាដែលចាំងពីមុខរថយន្តមកបាទវានឹងគ្របដណ្ដប់ពន្លឺនឹងដើម្បីមើលឃើញផ្លាកលេខនៅពីមុខឬក៏ពីក្រោយឡាន stop ដែលយើងហៅថា stop បាទបានយ៉ាងច្បាស់តែម្ដងបាទហើយនេះកាមេរ៉ាដែលយើងបានបំពាក់ហើយបាទទីនេះបាទយើងអត់តបាន set up ចូលក្នុងទូរស័ព្ទដៃទេនេះខ្ញុំ clear ចេញមួយសិនបាទ Please format it ហើយសម្រាប់កាមេរ៉ាឡានមួយនេះគឺយើងមានការប្រោតដំណឹងគ្រប់ពេលដែលមានផ្លាកសញ្ញាបន្ថយលឿនពីហោរា20គីឡូម៉ែត្រក្នុងមួយម៉ោង40គីឡូម៉ែត្រក្នុងមួយម៉ោងឬក៏60ឬក៏80គីឡូម៉ែត្រក្នុងមួយម៉ោងបើវាប្រទះឃើញនៅតាមដងផ្លូវជំហៀងផ្លូវហ្នឹងវានឹងប្រាប់ដំណឹងភ្លាមៗអ្នកក្នុងឡានមិនបានប្រុងប្រយ័ត្នក្នុងការបន្តដំណើរទៅមុខបាទស្ថិតក្នុងការកំណត់តែម្ដងបាទហើយដូចសម្លេងអញ្ចឹងវាមានសម្លេងអញ្ចឹងហើយរឿងសពក៏វាប្រាប់បាទភ្លើងពពកតងក៏វាប្រាប់ដែរបាទហើយខ្ញុំដឹងដំណឹងឬក៏ឡាននៅពីមុខមានចលនាទៅមុខសម្រាប់កាមេរ៉ានេះក៏លើប្រាប់យើងដែរបាទហើយសម្រាប់ព័ត៌មានបន្ថែមទៀតបាទអាចសាកសួរជាមួយខ្ញុំផ្ទាល់តាមរយៈទូរស័ព្ទលេខបាទដែលខ្ញុំបានដាក់នៅក្នុងវីដេអូនេះបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំជួបគ្នាវីដេអូក្រោយៗទៀតបាទអរគុណជម្រាបលា